ខ្ញុំឈ្មោះយឹមស្រីណែតរៀននៅថ្នាក់ទី9កនៃសាលារៀនអនុវិទ្យាល័យត្រពាំងសាលាថ្ងៃនេះនាងខ្ញុំតំណាងឯកក្រុមទី8ឡើងបកស្រាយអត្ថបទមួយមានចំណងជើងថាមានសន្តិភាពមានការអភិវឌ្ឍនៅក្នុងសង្គមជាតិនីមួយៗតែនឹងចង់ឲ្យប្រទេសរបស់ខ្លួនមានការអភិវឌ្ឍរីចម្រើនគ្រប់វិស័យដើម្បីមានការអភិវឌ្ឍគ្រប់វិស័យត្រូវទីមទារឲ្យសង្គមជាតិទាំងនោះមាននៅសន្តិសុខសណ្ដាប់ធ្នាប់មានស្ថិរភាពនយោបាយពិសេសគឺម
ងលើឲ្យមាននៃក្បោះក្បាយយើងគួរសិក្សាស្វែងយល់ពីពាក្យកន្លឹះដែលមាននៅក្នុងប្រធានជាមុនសិនសន្តិភាពមានន័យថាភាពសុខសាន្តគ្មានចម្បាំងឬគ្មានភ្លើងសង្គ្រាមចំណែកឯការអភិវឌ្ឍមានន័យថាភាពរីកចម្រើនលូតលាស់គ្រប់វិស័យដូចនេះទស្សនៈខាងលើមានន័យថាសង្គមជាទាំងឡាយណាដែលមានភាពសុខសាន្តពោលគឺគ្មានចម្បាំងឬគ្មានភ្លើងសង្គ្រាមគឺជាកត្តាក្នុងការជំរុញឲ្យសង្គមជាតិទាំងនោះមានភាពរីកចម្រើនលូតលាស់គ្រប់វិស័យសន្តិភាពបាននាំឲ្យប្រទេសជាតិមានឯករាជ្យភាពមានសន្តិសុខសម្រាប់ធ្នាប់កិច្ចផុតពីភ្លើងសង្គ្រាមយើងគ្រប់គ្នាដឹងហើយថាសង្គ្រាមមិនបាននាំមកនូវភាពរីកចម្រើនដល់ប្រទេសជាតិនោះទេវាមានតែនាំឲ្យសង្គមជាតិយើងចុះអន់ថយនិងរងនៅការវិនិច្ឆ័យអន្តរជាតិផ្សេងៗទៅវិញសន្តិភាពបាននាំឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបរួមរស់នៅជាមួយគ្នាប្រកបដោយសុខដុមរមនាក្នុងន័យនេះចង់បញ្ជាក់យើងឲ្យដឹងថាសន្តិភាពបាននាំឲ្យប្រជាពលរដ្ឋខ្មែររស់នៅជាមួយគ្នាដោយគ្មានការប្រកាន់ពណ៌សម្បល់តនេយការនយោបាយឬជំនឿសាសនាអ្វីឡើយសន្តិភាពបានផ្ដល់ឱកាសឲ្យយើងគ្រប់គ្នាប្រកបកិច្ចការងាររកស៊ីដោយសេរីឲ្យតែស្របតាមច្បាប់កំណត់ពិសេសសន្តិភាពបានជំរុញនិងលើកទឹកចិត្តយើងឲ្យបង្កើតមុខរបរការងារនៅក្នុងប្រទេសឲ្យបានរីកចម្រើនដើម្បីជំរុញសេដ្ឋកិច្ចពលរដ្ឋនិងសង្គមជាតិឲ្យបានរីកចម្រើនទៅមុខលើពីនេះទៅទៀតសន្តិភាពមិនត្រឹមតែនាំមកនូវការអភិវឌ្ឍសម្រាប់សង្គមកម្ពុជាប៉ុណ្ណោះទេប៉ុន្តែតម្លៃនៃសន្តិភាពបាននាំឲ្យសង្គមកម្ពុជាមានកិត្តិយសកេរ្តិ៍ឈ្មោះនិងការទទួលស្គាល់ពីបណ្ដាប្រទេសផ្សេងៗនៅក្នុងតំបន់និងសកលលោកទាំងមូលទាំងនេះហើយដែលនាំឲ្យពិភពលោកបានស្គាល់ពីប្រទេសកម្ពុជាយើងឡើងវិញនេះហើយគឺជាតម្លៃនៃសន្តិភាពរបស់កម្ពុជានៅពេលដែលសង្គមជាតិមាននៅសុខសន្តិភាពពេញលេញការសិក្សានិងការបង្រួបបង្រួមជាតិនៅក្នុងសង្គមនៅមានការអភិវឌ្ឍគ្រប់វិស័យរួមមានវិស័យនយោបាយមាននយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេសនយោបាយក្នុងប្រទេសមានន័យថាមានសន្តិភាពផ្ទៃក្នុងមានការសាមគ្គីគ្នាក៏ដើម្បីដែលជាផលប្រយោជន៍រួមដល់សង្គមជាតិទាំងមូលនយោបាយក្រៅប្រទេសមានន័យថាមានការតំណាក់កំណងការទូតជាមួយប្រទេសជិតខាងនិងមានការសិក្សាស្វែងយល់ពីការអភិវឌ្ឍរបស់ប្រទេសដទៃដើម្បីអភិវឌ្ឍប្រទេសរបស់ខ្លួនឯងមានការរីកចម្រើននៅប្រទេសគេដែរវិស័យគមនាគមន៍សន្តិភាពបានធ្វើឲ្យមានការពង្រីកអាកាសយានដ្ឋានកំពង់ផែនិងបានស្ថាបនាផ្លូវរថភ្លើងចុះពីតំបន់មួយទៅតំបន់មួយនិងពីខេត្តមួយទៅខេត្តមួយថែមទាំងបានកសាងស្ពានដល់ទំនប់និងផ្លូវថ្នល់ជាច្រើនកន្លែងវិស័យឧស្សាហកម្មនិងពាណិជ្ជកម្មមានការបង្កើតរោងចក្រផ្សេងៗនៅក្នុងប្រទេសមានការនាំចេញផលិតផលកសិកម្មនិងបាននាំចូលនូវផលិតផលបម្រើឧស្សាហកម្មនានាមានការនាំចេញច្រើនជាងការនាំចូលដែលជាហេតុជួយឲ្យប្រទេសមានប្រាក់ចំណូលកាន់តែខ្ពស់វិស័យកសិកម្មមានការដាំដុះចិញ្ចឹមសត្វនិងការនេសាទការដាំដុះកសិករអាចធ្វើស្រែពង្រីកដីកសិកម្មការជ្រើសរើសពូជស្រូវការប្រើជីធម្មជាតិគ្រប់សមនិងជីគីមីនិងមានគ្រឿងយន្តប្រមូលផលដែលជាហេតុនាំឲ្យទិន្នផលកើនឡើងការចិញ្ចឹមសត្វកសិករអាចចិញ្ចឹមគោក្របីដែលជាកម្លាំងសម្រាប់អូទាននិងចិញ្ចឹមមាន់ទាជោគទុកសម្រាប់លក់ផងដែរចំពោះការនេសាទវិញប្រជាកសិករអាចនេសាទត្រីទុកសម្រាប់ភោគខ្លួនឯងនិងអាចយកទៅលក់នៅទីផ្សារថែមទាំងអាចនាំចេញទៅក្រៅប្រទេសថែមទៀតផងវិស័យវប្បធម៌បានប្រើឱកាសឲ្យប្រជាពលរដ្ឋនៅសិស្សានុសិស្សទាំងអស់គ្នាបានសិក្សារៀនសូត្រនិងបានស្វែងយល់អំពីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីរបស់ប្រទេសជាខ្លួននិងប្រទេសដទៃទៀតចំណែកឯវិស័យសុខាភិបាលវិញមានន័យថាយកចិត្តទុកដាក់លើបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋជាចម្បងដែលក្នុងនោះមានយុទ្ធនាការចាក់ថ្នាំបង្ការរោគរាតត្បាតការអនុវត្តគួរអនាម័យការសិក្សាពីវិធានការការពារនិងព្យាបាលជំងឺជាដើមការកសាងមន្ទីរពេទ្យនិងការបង្កើតឲ្យមានឧបករណ៍ព្យាបាលទំនើបៗដែលជួយឲ្យការព្យាបាលកាន់តែងាយស្រួលដូចជានៅក្នុងសម័យសង្គមរាជនិយមបានឆ្លុះបញ្ចាំងឲ្យយើងឃើញថាតម្លៃនៃសុខសន្តិភាពបាននាំឲ្យសង្គមកម្ពុជាយើងនាពេលនោះមានការរីកលូតលាស់យ៉ាងខ្លាំងលើគ្រប់វិស័យគឺយើងបានទទួលនូវការកោតសរសើរពីបណ្ដាប្រទេសផ្សេងៗនៅក្នុងតំបន់ក៏ដូចជាអភិវឌ្ឍសេដ្ឋកិច្ចជាតិហើយចំនួនឲ្យប្រទេសជាតិយើងនាពេលនោះមានការអភិវឌ្ឍយ៉ាងខ្លាំងក្លាសរុបសេចក្តីមកសន្តិភាពពិតជាចំនួនឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យពិតប្រាកដមែនក៏ព្រោះតែសន្តិភាពមិនជាបាននៅសង្គ្រាមនៅឲ្យប្រជាពលរដ្ឋរស់នៅប្រកបដោយសុខដុមរមនាពិសេសសន្តិភាពបាននាំឲ្យសង្គមជាតិមានឱកាសក្នុងការស្ដារនិងអភិវឌ្ឍរបស់ប្រទេសជាតិឲ្យមានការរីកចម្រើនសូមអរគុណ